ស្វាគមន៍ជាបន្តមកកាន់ការប្រកួតហ្គេមសប្បាយៗដណ្ដើមប្រាក់លាន២ Freshie Winner ទឹកខាឈុតទៅស៊ីទឹកខាឈុតទៅរត់ទៅរយតាអស់ឆ្ងល់ហើយហ្គេមនេះយើងនឹងត្រៀមឲ្យលោកអ្នកបានទស្សនាថាទាំងពីរក្រុមមានរឿងអ្វីកើតឡើងហ្គេមនេះមានឈ្មោះថាវ៉ាសិនកុំពីយល់ហើយណាអូខេតោះអូយាយយាយមិនយល់មិនបងហ្គេមហ្នឹងតាតោះសុំប៉ាយល់សិតអូខេតាអូខេកែមកមុខអូនមកបថាចាស់ឬអត់ដើម្បីឈ្នះមកបថានេះពេកចូលមកអូទាំងអស់គ្នាតោះហូទី3អូនខិតមុខទីគាត់នាំមុខមុនចាត្រៀម3 2ចាប់ដើមណែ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 ក្រោយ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 កាហាត់រកាកាត់ទៅស្អីទៅនេះទៅណាល្បាយណាអានោះអសរណានោះថាម៉េចវិញថាម៉េចវិញថាម៉េចវិញទៅបន្តទៀតការ៉ាកែតត្រូវចេញការ៉ាកែតអត់ប្រាជ្ញាម្ចាស់ហើយការិយាល័យអូខេមកកាន់ដែរកន្លងសាក់អូខេអានអីណាតែទៅស្រួលស្រួលតែអូនីលិកាមាននីមកបណ្ដាមានលោហ្នឹងអត់អីអត់អីតែណាទៅចុះទៅចុះកាកណៃ Yes Oh my god នីកាកណៃតោអូស្អីទៅនេះ TikTok No អូគ្នាមើលហ្នឹងអូយ TikTok អូយទៅមើលទៅដល់អាយឈឺកិត្យានុភាពអូ Oh my god កែអូខេអឺគួរផុតផារីយាមើលបាត់ផារីយាក៏សកលដែរវាជួបនេះទៅស្ដួលហ៎ពីណាមកកត់តិចលេងកត់តិចលេងកត់តិចអូយមកគេណាតើតែតាមម៉ែខ្ញុំឲ្យធ្វើមួយក៏បានយាយមែនពិភពលោកនេះចាប់ដល់ឃើញរស្មីហើយពពកបាំងខែទាំងរស័តចេញហើយពុកណាតើអីគេយ៉ាអឺពងអត់ចេះខ្ញុំចេះចូលជួយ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 អត់ដឹងពាក្យនេះអត់ឲ្យលឺអូអីណូទៅមានតែមួយទេមួយអូអេកប់កប់កុមារឋានក្រុមខ្ញុំយកហ្នឹងអូយមិនទូកាធិមត់តោអូឯនោះអូឯនោះងាប់លេងងាប់បាត់ភូឯភូលេងយកបាត់លេងយកបាត់ខ្ញុំមកសើចេញមកចេញមកហ្មងម៉ាក់អើយមកលេងអូខេកោសំពន់កោសេកោសំពន់មកសំពន់មកមកកោសំពន់កោសំពន់តែតើខ្ញុំខ្ញុំចសខ្ញុំអត់ចេះបកបមើលហ្មងតើអូតើកូនកណ្ដាលអូជាកន្លែងឃើញអស់ហើយតើតើកំពុងតែសប្បាយសប្បាយក៏ចាប់គេខ្ញុំអត់ចេះទេអឺខ្ញុំបានមួយនោះណែខាងណាណែខាងព្រះវិហារណាកូនសំពឿនអូខេ
អូខេឥឡូវយើងសរុបផាក់កុលសំពើខាងតែខ្ញុំស៊ីបាត់ប្របាយហ្នឹងខាងទៅភូមិប្រស៊ីមានប្រមាណមានប្រមាណបន្ទោដែរ5បន្ទោរីអែកុលសំពើខាងទៅតឡាយមានបន្ទោចំនួន6 5បន្ទោអស់មកសំពើបន្ទោបានចាញ់ស្អាតខាងមុនដែរឃើញថាមានរឿងល្អមើលហើយ Oh my god ស៊ីសាច់ឈាមស្មើអញ្ចឹងហ្គេមចុងក្រោយនេះគឺជាហ្គេមផ្ដាច់ព្រាត់ហើយនេះចាញ់លើហ្គេមនេះហើយណាចេហ្គេមនេះមានឈ្មោះថា Wilson IQ ណែអូខេតោះសុំប៉ាយកសិតតោះប្រហមម្ដងបាយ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 អូខេដល់ទី1បាយបាយគាត់ចង់បានទី1ទេមិនវិញអូខេកែវទី2កែវកែវទី2អូនកែវទី2កៅអូនលេនទី3មកភូមិមកក្រៅក៏ខ្ញុំខ្ញុំរៀងចឹងលក្ខណៈដូចមិនចឹងហ៎បងរយៈពេល5វិនាទីដូចគ្នាដែរតែគ្រាន់តែយើងបដូរពី IQ គឺដូរពាក្យអក្សរចេញជារូបភាពបកបញ្ចូលគ្នាឲ្យចេញជាពាក្យណាចឹងយើងមើលរូបភាពបកតគ្នាឲ្យចេញជាពាក្យអូខេតោះទៅមុននេះ ready រួចរាល់ត្រៀមហើយ Are you ready? Let's go ពីមួយសុំចាប់ដើមតោះសោផ្ទះសោលឹកនៅក្រោយអត់មិនដឹងអូអូនអត់ជិះជិះជិះខ្លាំងសាវចាក់សាវណាចាក់ណាអូចាក់ភ្លេងចាក់ផងអូយខ្លាំងស្តុកអូអានេះបើតាមរិទ្ធិលេខកូនសំណាត់ណាហ្នឹងហើយសំភារសំណាត់ខ្លាំងសំងាត់សាវជួនត្រូវតែអង្គងហ៎ជាការឃ្លាំងក្រហមចេះទៅទៅឃ្លាំងសងាត់នេះមកខំចាំមើលបងឯងចូលមកមកឲ្យគេប្រាប់អត់ទេលីងសេបកង់អូយអូឆ្លៅចោលទៅហ្នឹងមើលជិះអត់ជិះត្រូវត្រូវអូថាច់បងលឺចឹងអឺ I know I know I know ទីគេមកយកនឹងហ្នឹង I know យប់ស្ងាត់មានស្ងាត់មកពីណាមានស្ងាត់ពីណាទឹកក៏មានស្ងាត់អូមានញាក់សាច់ឲ្យយាយមកទីពីគេហៅអីណោះគេដាក់អន្ទង់អាហ្នឹងដាក់អន្ទង់ហ៎អបកលគេដាក់អន្ទង់អាហ្នឹងគេហៅអីបាត់ស្គាល់យប់ចាក់អន្ទង់យប់ចាក់អន្ទង់យប់ចាក់អន្ទង់ទៀតអាហ្នឹងគេហៅលាន់ហ្នឹងហៅលាន់ណោះអូយប់លបគេហៅលន់យប់លន់កោលន់ពូគេវាកោលន់ហ្នឹងណាយប់លន់ទៀតអើយគួយអាមិនកោតោះអានេះបងនេះនេះបងនេះអូអត់ស្គាល់លន់ទេអូ I know ហ្នឹងហ៎ថ្មីមិនចេះអីរូបភាពនេះពូធ្វើអីកូនឃ្លានទឹកកូនឃ្លានទឹកក្រោយបាទបាទវាយោបាក់បោយអូខេមិនទេបកវាយ៉ាបកបោយណាទេទៅយោមិនយោអូអីណូសូតែយោនេះស្នេហ៍អូនតាហ្នឹងឃើញអីយាយហ្នឹងសូរ៉ូងាអូយសូរ៉ូហាប់ទឹកបើអាសូរ៉ូនេះហាប់ទឹកតោបងតោជុំអូអានេះថ្មីតគេដកចាញ់នេះអូអានេះតទៅពេលថ្មីអូអីណូអីណូតើអូបាទស្រួលលើកោឃើញនិយាយហ្នឹងហ្មងថ្មិញគេតែថ្មិញគាត់ហ៎អញ្ចឹងឃើញនិយាយហ្នឹងថ្មិញប៉ុណ្ណាហ្នឹងថ្មិញតើថ្មិញតើគេដកចេញហ៎អូយលើកោនេះទេខ្វះកមិនទៅនោះមែនតើថប់ធំទៀតធំហ្នឹងអលិនយោអ
អូខេនៅមើលច្បាស់ទៅខ្ញុំតើអូនតើភូមើលច្បាស់សិនគេហៅតើតើមកដល់ដល់តើតើអាស្រ័យគេហៅគេពេលវាបដុំបដុំគេហៅអីគេហៅបកគុំបកគុំតើកំណត់អាយទៅអស់លីងលោកតលីជឿតើតើសម្រាប់គេក្លោកហើយអឺអត់ដឹងហីមិនដឹងហ្មងស្វាហាយៈស្វាហាយៈយាយហៅស្វាបល័យហ៎អូមហាសតិស្វាហាយៈយាយហៅស្វា3 3សាច់ជួឈាមដៃបបបាអូយអត់ច្រើនមែនខ្ញុំអត់ដែរមើលអានេះដល់អាចអាចដែរណាតើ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 កុំអត់បានលិញសោះគឺខ្ញុំតើកុំអត់ឲ្យគាត់គិតតាមស្រួលឈ្នះដល់យុទ្ធធរកូនអូខេអូខេតបចេកតើចៅចាក់ស្មុកហ្នឹងមានអាស្មុកទៀតស្មុកស្មុកហើយខ្ញុំខ្ញុំមើលអាដៃខ្ញុំអត់ចង់ឃើញចាក់សាវពិភពលោកនេះប្រែប្រួលពិភពហាក់ផ្លែអូយបានគេកាត់គ្រីអស្ចារ្យគុណផ្លូវអីគេអាស្វាយវិជាពុនជាអឺខ្ញុំមិនបាញ់ញ៉ាំអីមិនញ៉ាំអូចាំដែរចាំដែរចេះថាហ្នឹងអាកំមិចអូខ្ញុំដឹងខ្ញុំដឹងខ្ញុំដឹងដេកឆក់ខ្ញុំដឹងខ្ញុំដឹងខ្ញុំដឹងតោះឆ្លើយដួលក្រាំងដួលក្រាំងមកមកគេអូជ្រុងជ្រៀងជ្រុងជ្រៀងអូអឺដេកមើលអឺពេលហ្នឹង3ម៉ាត់ដល់គល់ឈើដួលគល់ឈើដួលទាំងឈរត្រូវណាតែដួលអីមនុស្សឈរដួលដល់ពេលដើមឈើគេហៅអីជុំវាមិនដែរគេហៅដើមឈើដួលដើមឈើមិនក្រាំងដួលវាមិនដែរគេហៅដើមឈើដួលក្រឹបមកដើមឈើនេះហើយអីដួលលំអឺមួយថ្ងៃអត់និយាយលំមួយថ្ងៃអត់និយាយអត់លេងតាទៅតាមកន្លែងរៀនខ្លួនចាញ់គេបាត់អូលោកអើយលោកអើយលោកវានឹកស្មារតីបដោះដាច់យកការរំពឹងទុកជាងវាខ្ញុំគិតថាឲ្យដល់ខ្ញុំបញ្ញាទៅវិញចេញឲ្យឆ្ងាយអូជឿជាក់ជឿជាក់តាអាឡេធ្វើការត្រួតពិនិត្យសម្រាប់ហ្គេមចុងក្រោយក្រុមតើទឹកមុខព្រះស៊ីធ្វើបានចំនួន6ពិន្ទុរីឯក្រុមទឹកកលាចរបស់ធីតាអើយមកចិត្តទឹកកលាចមានមានពិន្ទុប្រហែលណា10 4ពិន្ទុអូបាទអូចាញ់ហើយឡាបាទដូច្នេះអឺសុំធ្វើការសរុបពិន្ទុសម្រាប់អឺទី4ហ្គេមតែម្ដងហូបមើលយើងទឹកបងតិចហើយថៃមកតិចមើលស្រេចទឹកអើយខនតែប្រកាសបន្ទប់ប៉ុណ្ណឹងសោះអត់ទេស្រេចធម្មតាធ្វើការកម្លាំងហើយអឺហូបទៅចាំតែហៅបានហៅបានដែរហ្នឹងហូបឲ្យមកយកឲ្យតែនៅហ្នឹងណាចាំជួយធ្វើកសិនសាក់សេក្រមណាទេហូបឲ្យជួយហូណាជូចាំឲ្យជូតាស្របតែម្ដងគប់ទៅទៅនៅហ្នឹងហ៎នៅហ្នឹងអញ្ចឹងទីយមែនណាមកទីដែរគេដាក់លទ្ធផលហើយនៅគាត់ជួយហូតទៅបានហើយហើយតែវាយមកថែមប្រូរហូតអញ្ចឹងហាអត់មានម៉ៃផងណាអឺដូច្នេះសម្រាប់ទាំងពីរក្រុមគឺត្រៀមបាទប្រកាសបន្ទុកតែម្ដង
សម្រាប់ក្រុមតែតខ្មុំព្រះស៊ីរបស់ខ្ញុំអាឡាទឹកអាឡាភីទឹកតឡៃមួយចុះកុំឲ្យធីតាអន់ចិត្តព្រះស៊ីទឹកតឡៃធ្វើបានចំនួន17បន្ទុកអូសីមកឲ្យបាយតែខ្មុំព្រះស៊ីធ្វើបានចំនួនត្រឹមតែប្រហែលទៅមក25បន្ទុកមកអូមកទៅឲ្យ3 4សប្តាហ៍អូនទៅមកសប្តាហ៍នោះត្រង់ដើមនេះរួចថ្លៃកាហ្វេរួចថ្លៃមកអមយូហើយយកមយូទៀតឲ្យបាញ់ម្ដងអូខេតាសុំជួយលីមនុកអូខេតាជាឱកាសត្រូវជំរាបលាសម្រាប់ទៅពីមានអីអរគុណជូនពរអមមានអីច្រើនទេអរគុណដល់មានមានច្រើនទៀតទេមកសុំសុំយកគុណដល់ព្រះស៊ីដែលតែងតែបាទមានវត្តមានខ្ញុំបាទហើយដូចប្រាប់អញ្ចឹងបងប្អូនអរគ្នាបើសិនជាគេបោះបង់យើងយើងចូលកុំបោះបង់ខ្លួនឯងអាយ៉ាអានឹងវាជាប់គ្នាដែរមកហ៎អត់មានអត់មានប៉ះគ្នាសោះឬតែលេងវាទៅប៉ះក្បិតខ្ញុំត្រូវឈ្នះឲ្យបងតែគ្រាន់តែខ្ញុំបត់ថយដៃអញ្ចឹងវិញចាំមានថាអណិតអណិតអញ្ចឹងថ្ងៃក្រោយអាចមានការសងសឹកដែរចាអាចនឹងមាននិយាយទៅសងសឹកខ្លាំងបងព្រោះនេះខ្ញុំដឹងពីទឹកចិត្តភូគាត់អត់ប្រឡែងដៃជាមួយខ្ញុំទេអញ្ចឹងខ្ញុំទៅតែឯងទៅឯងយកលោភ្លាមជប់ចោះចាញ់ហើយចាញ់ហើយអត់ទទួលទៀតណានៅមានពីនឹងទេអូសុំនិយាយតិចណាភូបើសិនជាគេបោះបង់ចោលកុំភ្លេចខនមកស្គលិនអូចង់ស្ដាប់សំឡេងភូយកមកវិញអូនដាក់មកវិញអូនជួយអារម្មណ៍អូនមានថ្ងៃអត់ទេគាត់តែចង់ស្ដាប់សំឡេងស្ដាប់តែឥឡូវស្ដាប់សំដីចង់សាខ្ញុំសិនណាខ្ញុំគ្នាថ្ងៃអង្គភូខូចចិត្តអេអីស្អីណាដែលចូលចិត្តភូតាំងតែនិយាយពាក្យហ្នឹងមកលើបងអត់ទេតែសម្រាប់ខ្ញុំសម្រាប់ខ្ញុំអូខេទៅទូទៅប៉ុណ្ណានេះនេះកម្មវិធីទទួលយើងចង់និយាយតាមទូរស័ព្ទបន្ថែមទូទៅបងផងលើកម្មវិធីប៉ុណ្ណានេះណាយើងមកឆ្លងគេឆ្លងគេបាទអរគុណច្រើនមិនបាច់ឆ្លុះគ្នាទេមិនបាច់បាទនេះទេចាំពីពេលប្រកួតពេលក្រោយចុះឬក៏ទៅនេះទៅតអាយរ៉ូផាន់ហៅហ្នឹងហើយទៅតអាយរ៉ូផាន់ហៅអូអត់តលេងទៅពីនេះចាញ់ខ្ញុំដល់ហើយអរគុណដែលធ្វើបរិយាកាសកាន់តែសប្បាយរីករាយហើយជូនពរសុខសប្បាយជោគជ័យកាន់តែមានប្រជាប្រិយភាពលុយចូលច្រើនច្រើនចាដើម្បីកុំឲ្យទៅគោកពេកយើងមានតន្ត្រីកំដរណាអូយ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 ក្រុមរបស់ខ្ញុំត្រូវតែបន្តកាប់បាល់លុយជាបន្តទៀតវាវាដូចចៃដានពេកហ្នឹងមើលវាវាដល់ពេលដល់ត្រូវហេកហ្នឹងហ្មងតាតើវាក្រៅគឺជាវាដែលត្រូវតែបាក់លុយបាក់ទៅចាប់លុយដើម្បីរាប់ជាបន្តទៀតបាទក្រុមយើងនេះបាទណាសូមស្វាគមន៍ PNN Plus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង